Chnam chut ria say robos lok neak neu thai saik ni keu laeng khpuoh trodaet leik samnang keu leik 907 poa samnang keu poa so ba Chnam chut ria say robos os lok neak neu thai saik ni keu laeng khpuoh trodaet leik samnang 907 poa samnang keu poa so lok neak som comment leik 907 hai share video lok kru mahachum 1 dak leik 907 kon chai pro srey tang os na dae kaet neu chnam chut សូម comment លេខ 907 ហើយ share video លោកគ្រូមហាជុំ 1 ដាក់លេខ 907 ចុះជាតារាសីរបស់អស់លោកអ្នកដែលកើតឆ្នាំជូតនៅថ្ងៃស្អែកនេះ លោកអ្នក នឹងមានលៀបមានជ័យចូលមកនៅវេលាពេលព្រឹកម៉ោងប្រហែលជា 9 ព្រឹកណា អ្នកកើតឆ្នាំជូតម៉ោង 9 ព្រឹកនៅថ្ងៃស្អែកនេះនឹងមានលៀបមានជ័យចូល អញ្ចឹងសូមឲ្យបងប្អូនទាំងអស់ណា ចាំទទួលនៅលៀបទទួលនៅជ័យទាំងអស់គ្នា សម្រាប់អ្នកដែលកើតនៅឆ្នាំជូត ហើយបើចង់បាន លៀបចង់បានជ័យនោះសូម comment លេខ 907 ហើយក៏ share នៅ video លេខ 907 ដូចគ្នា share ហើយដាក់លេខ 907 ណា បាទ ពណ៌សំណាងគឺ ពណ៌ ស ណា បងប្អូន ណា បាទ អញ្ចឹង អ្នកដែលកើតនៅឆ្នាំជូត លេខរបស់លោកអ្នក ឡើង ខ្ពស់ ត្រដែត រាល់ កិច្ច ការ ងារ រក ស៊ី ប្រចាំ ថ្ងៃ គឺ ទទួល បាន នៅ លទ្ធ ផល គឺ ផល ល្អ គួរ ជា ទី គាប់ ចិត្ត ហើយ លោក អ្នក នឹង បាន លៀប បាន ជ័យ នៅ កំឡុង ពេល ម៉ោង 9 ព្រឹក ការ ងារ លក់ ដូរ រក ស៊ី ចំនួន ជួញ ដូរ ការ ធ្វើ អាជីវកម្ម ផ្សេងៗ របស់ អស់ លោក អ្នក គឺ ទទួល បាន ជោគជ័យ ការ ចរចា កិច្ច ការ ងារ ឬ មួយ ក៏ អាជីវកម្ម ថ្មី ក៏ ទទួល បាន លទ្ធ ផល គួរ ជា ទី ផ្លែ ផ្កា សម្រាប់ អស់ លោក អ្នក ផង ដែរ លោកអ្នកដែលកើតនៅឆ្នាំជូតនៅថ្ងៃស្អែកនេះ លោកអ្នកនឹងលក់ដូរដាច់ លោកអ្នកនឹងនិយាយកិច្ចការងារទៅកាន់អ្នកដទៃ ប្រកបទៅដោយភាពជឿជាក់ និងទំនុកចិត្ត អញ្ចឹងលោកអ្នកដែលកើតនៅឆ្នាំជូតនៅថ្ងៃស្អែកនេះ សូមលោកអ្នកដឹកសង្ឃឹមញញឹមទុក ដើម្បីទទួលយកនៅលៀប ដើម្បីទទួលយកមកនៅជ័យ សម្រាប់អស់លោកអ្នកទាំងអស់គ្នា ចំណែកឯកិច្ចការងារប្រចាំថ្ងៃ ដូចជាការធ្វើដំណើរទៅទីជិតទីឆ្ងាយទៀតសោកនោះ លោកអ្នកដែលកើតឆ្នាំជូត គឺមានសុខសុវត្ថិភាពទាំងទៅទាំងមក ហើយដំណើររបស់អស់លោកអ្នកដែលអញ្ជើញទៅកាន់ទីជិតទីឆ្ងាយនោះ ក៏ជួបតែនឹងសេចក្តីសុខ សេចក្តីចម្រើន សុខសុវត្ថិភាពទាំងទៅទាំងមក ហើយដំណើររបស់អស់លោកអ្នកនោះ មិនត្រឹមតែសុខសុវត្ថិភាព ដើរលេងកំសាន្ត ហើយ ដំណើរនោះក៏នឹងទទួលបាននៅមហាលាភ ដំណើរនោះ ក៏នឹងទទួលបាននៅមហាជ័យ ហេងហេង នៅក្នុងដួងជីវិត ដួងជីតារាសីរបស់ របស់អស់លោកអ្នក ផង ដែរ បើនិយាយអំពីអ្នកកើតឆ្នាំជូត អំពីសុខភាពឯណោះវិញគឺសុខភាពរបស់អស់លោកអ្នកគឺមានភាពល្អប្រសើរ មិនឈឺមិនគ្រុនទេ បើសិនជាលោកអ្នកឈឺតិចតួចល្មមអាចជាសះស្បើយបាន កម្លាំងរបស់លោកអ្នកនឹងរឹងមាំ និងប្រកបកិច្ចការងារ ចិញ្ចឹមជីវិតដោយប្រការណាមួយនោះ ក៏នឹងទទួលបានជោគជ័យ ដោយមិនមានការឈឺគ្រុន ឬមួយក៏ក្តៅរងាអីនោះទេ ចំណែកឯបញ្ហាស្នេហារបស់អស់លោកអ្នក ដែលកើតនៅឆ្នាំជូតទៀតសោត លោកអ្នកដែលមានភាពផ្អែមល្ហែមស្រឡាញ់គ្នា អុកល្អឿនជាមួយគ្នា យល់ចិត្តគ្នា អ្នកដែលឈ្លោះគ្នា ក៏ត្រូវរើគ្នាវិញ អ្នកដែលមិនទាន់មានគូ ក៏ដល់គូផងដែរ អ្នកដែលមិនទាន់មានស្នេហា ក៏អាចមានស្នេហាផងដែរ អ្នកដែលសុំស្នេហ៍គេយូរ គេមិនទាន់ឆ្លើយ ថ្ងៃស្អែកនេះ គេក៏នឹងឆ្លើយប្រាប់ថា អ្វីដែលបងបានដាក់សំណើមកកាន់អូននោះ អូនក៏ស្រឡាញ់បងដែរ វាគឺជាថ្ងៃអភិនិហា វាគឺជាថ្ងៃមួយ ដែលសំខាន់សម្រាប់ជីវិតអស់លោកអ្នក កូនចៅដែលកើតឆ្នាំជូត លោកគ្រូសូមជូនពរ ឲ្យអស់លោកអ្នកជួបប្រទះទៅនឹងសេចក្តីសុខ សេចក្តីចម្រើន ប្រកបកិច្ចការងារអ្វី សូមឲ្យបានសម្រេចដោយសេចក្តីបំណងប៉ងប្រាថ្នា ចាប់ពីពេលនេះតរៀងទៅ លោកអ្នកកើតឆ្នាំជូត ពណ៌សំណាងពណ៌ស លេខ 907 អញ្ចឹងលោកអ្នកប្រុសស្រី comment លេខ 907 ដើម្បីយកសំណាង comment លេខ 907 ដើម្បីយកហេង share video របស់លោកគ្រូមហាជុំ ដាក់លេខ 907 ទៀតសោកនោះ លោកអ្នកនឹងមានលៀបមានជ័យ លោកអ្នកនឹងប្រាថ្នាលើកិច្ចការអី បានសំប្រកបដោយអ្វី ដែលលោកអ្នកពងប្រាថ្នា អញ្ចឹងខ្ញុំបាទសូមបិទបញ្ចប់ បាទ លេខជោគជតារាសី សម្រាប់កូនចៅកើតឆ្នាំជូត ត្រឹមតែប៉ុណ្ណឹង រាសីរបស់លោកអ្នកនៅថ្ងៃស្អែកនេះគឺពិតជាល្អ មិនធ្វើឲ្យអស់លោកអ្នកមានការខកបំណងនោះទេ ឆ្នាំរោងរាសីរបស់អស់លោកអ្នកនៅថ្ងៃស្អែកនេះគឺប្រសើរ ឧត្តមឧត្តម ខ្ពស់ណាស់ គឺរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែត លេខសំណាងគឺលេខ 698 ពណ៌សំណាងគឺពណ៌លឿង លេខសំណាងគឺលេខ 698 ពណ៌សំណាងគឺពណ៌លឿង លោកអ្នកមានរាសីឡើងខ្ពស់ត្រដែត
អញ្ចឹងដើម្បីទទួលបាននៅរិស័យដែលខ្ពស់ត្រដែតកូនចៅដែលកំពុងតែតាមដានទស្សនានៅការឡាយរបស់លោកគ្រូមហាជុំនៅក្នុងរាត្រីកាលដ៏សែនមនោរម្យនេះសូមលោកអ្នកខមមិនលេខ499ហើយក៏ share វីដេអូលោកគ្រូមហាជុំមួយដាក់លេខ499នៅថ្ងៃស្អែកនេះកូនចៅប្រុសស្រីដែលកើតនៅឆ្នាំខាលកិច្ចការងារប្រចាំថ្ងៃដែលកើតនៅឆ្នាំរោងសំទោសណាមិញថោះឥឡូវដល់រោងហើយលោកអ្នកដែលកើតនៅឆ្នាំរោងកិច្ចការងារប្រចាំថ្ងៃរបស់អស់លោកអ្នកគឺប្រព្រឹត្តទៅដោយរលូនมันមានឧបសគ្គណាមួយរាំងស្ទះនៅដំណើរកិច្ចការងារលក់ដូររកស៊ីប្រចាំថ្ងៃរបស់អស់លោកអ្នកនោះទេចំណែកឯមុខចំនួនជួញដូរដែលស្ថិតនៅក្នុងដៃមានការលក់ដូរលក់បាយលក់គុយទាវលក់កាហ្វេលក់គ្រឿងអគ្គិសនីលក់គ្រឿងភេសជ្ជៈលក់អីវ៉ាន់ចាប់ភួយជាដើមនោះក៏នឹងលក់ដាច់មានលៀបមានជ័យប្រាថ្នាអីក៏បានសម្រេចដូចដីបំងពងប្រាថ្នាហេងហេងនៅក្នុងជីវិតបើយើងក៏លេចទៅមើលការធ្វើដំណើរទៅទីជិតទីឆ្ងាយវិញកូនចៅដែលកើតឆ្នាំរោងសូមឲ្យអស់លោកអ្នកអញ្ជើញចុះលោកអ្នកអញ្ជើញយប់ក៏បានអញ្ជើញថ្ងៃក៏បានអញ្ជើញរសៀលក៏បានអញ្ជើញល្ងាចក៏បានដែរស្រេចទៅលើអារម្មណ៍ស្រេចទៅលើការគិតរបស់អស់លោកអ្នកគឺมันមានឧបសគ្គណាកើតឡើងហើយក៏มันមានឧបសគ្គណាមកយាយីសម្រាប់នៅរឿងរ៉ាវការធ្វើដំណើររបស់អស់លោកអ្នកនោះទេចំណែកឯសុខភាពរបស់លោកអ្នកដែលកើតនៅឆ្នាំរោងទៀតសោតនោះក៏មានសុខភាពល្អមាំទាំអាចដើរអាចហក់អាចលោតបានណាបាទมันមានអីសុខភាពទ្រុឌទ្រោមនោះទេហើយបើយើងក៏លេខទៅមើលរឿងរ៉ាវស្នេហាឯនោះវិញគឺលោកអ្នកដែលកើតឆ្នាំរោងកាន់តែមានភាពយល់ចិត្តគ្នាកាន់តែស្រឡាញ់គ្នាកាន់តែយោគយល់ជាមួយគ្នាកាន់តែរាប់អានគ្នាស្រឡាញ់គ្នាលើសដើមដូចក្រមុំដូចកំឡោះអញ្ចឹងកូនចៅដែលកើតឆ្នាំរោងសូមឲ្យលោកអ្នកសប្បាយចិត្តរីករាយទទួលជោគនៅមហាលាភមហាជ័យសុខសប្បាយសុខចម្រើនសម្រាប់ជីវិតរបស់អស់លោកអ្នកហើយលោកអ្នកខមមិនលេខសំណាក499ហើយ share នៅវីដេអូលោកគ្រូមហាជុំមួយដាក់លេខ499លោកគ្រូមហាជុំសូមគោរពជូនពរដល់កូនចៅប្រុសស្រីដែលកើតនៅឆ្នាំរោងក៏ដូចជាឆ្នាំដទៃទៀតជួយឆ្លើយខាលថោរោមសាញ់មីមេវរការចកលនោះសូមឲ្យអស់លោកអ្នកទទួលបាននៅលាភទទួលបាននៅជ័យប្រាថ្នានៅកិច្ចការអ្វីសូមឲ្យបានសម្រេចដូចក្តីបំណងប្រងប្រាថ្នារបស់លោកអ្នកអញ្ចឹងសូមឲ្យលោកអ្នកទាំងអស់ណាកុំភ្លេចខមមិនលេខ499ដែលជាលេខនាំសំណាងបាទសុំទោសហើយបាទសូមឲ្យអស់លោកអ្នកកុំភ្លេចខមមិនលេខ698ដែលជាលេខនាំលៀបដែលជាលេខនាំសំណាងរបស់អស់លោកអ្នកដែលកើតនៅឆ្នាំរោងហើយពណ៌សំណាងរបស់លោកអ្នកទៀតស្អែកកុំភ្លេចពាក់អាវពណ៌លឿងណាបាទអ្នកកើតឆ្នាំរោងស្អែកកុំភ្លេចពាក់អាវពណ៌លឿងyour color yellow all my student ba your color yellow na ba your color yellow អញ្ចឹង all my student look neat ល្អ មែន ទេ នៅ ថ្ងៃ ស្អែក នេះ មក រៀន សី ឡើង ខ្ពស់ ហើយ អ្វី គ្រប់ យ៉ាង ក៏ ល្អ ក៏ ជោគ ជ័យ គ្រប់ យ៉ាង សម្រាប់ អស់ លោក អ្នក ផង ដែរ ណា បាទ អញ្ចឹង ឆ្នាំ រោង គឺ មាន លៀប មាន ជ័យ ហើយ ក៏ទទួលបាននៅសំប្រកបដោយអ្វីដែលកងប្រាថ្នាដែរបាទឥឡូវនេះខ្ញុំបិទបញ្ចប់នៅជោគជតារាសីដែលលោកអ្នកកើតនៅឆ្នាំរោងឆ្នាំមកម៉ែកូនចៅប្រុសស្រីទាំងអស់ណារាសីរបស់លោកអ្នកពិតជាមហាល្អគឺរាសីរបស់អស់លោកអ្នកឡើងខ្ពស់ត្រដែតណាបាទរាសីកូនចៅប្រុសស្រីដែលកើតឆ្នាំមកម៉ែគឺរាសីរបស់អស់លោកអ្នកឡើងខ្ពស់ត្រដែតលេខសំណាងសម្រាប់កូនចៅដែលកើតនៅឆ្នាំមកម៉ែគឺលេខ461ពណ៌សំណាងគឺពណ៌ស្វាយលេខសំណាងគឺលេខ461ពណ៌សំណាងគឺពណ៌ស្វាយកិច្ចការងារប្រចាំថ្ងៃលោកអ្នកដែលកើតឆ្នាំមកម៉ែវេលាម៉ោង2រសៀលលោកអ្នកដែលកើតឆ្នាំមកម៉ែវេលាម៉ោង2រសៀលលោកអ្នកនឹងមានលាភធំចូលមកដោយមិនដឹងខ្លួនលោកអ្នកនឹងមានលាភធំចូលមកដោយមិនដឹងខ្លួនណាលោកអ្នកប្រុសស្រីដែលកើតនៅឆ្នាំមកម៉ែរាសីរបស់អស់លោកអ្នកឡើងខ្ពស់ត្រដែតលេខសំណាង461ពណ៌សំណាងគឺពណ៌ស្វាយនៅថ្ងៃស្អែកនេះកិច្ចការលក់ដូររកស៊ីកិច្ចការងារប្រចាំថ្ងៃចំជីវិតរបស់បងប្អូនកូនក្មួយដែលកើតនៅឆ្នាំមកម៉ែគឺប្រព្រឹត្តទៅដោយរលូនលក់ដាច់ហើយក៏មានលៀបមានជ័យចូលទៀតលោកអ្នកកើតឆ្នាំមកម៉ែវេលាម៉ោង2រសៀលលោកអ្នកនឹងមានលៀបមានជ័យណាម៉ោង2ម៉ោង3ហ្នឹងលោកអ្នកនឹងមានលៀបមានជ័យចូលមកនៅក្នុងខ្លួនចូលមកនៅក្នុងជីវិតរបស់លោកអ្នកធ្វើឲ្យលោកអ្នកសប្បាយចិត្តរីករាយនិងទទួលយកនៅលៀបនៅជ័យទាំងអស់នេះកូនចៅដែលកើតនៅឆ្នាំមកម៉ែទៀតសោតការធ្វើដំណើរទៅទីជិតទីឆ្ងាយរបស់លោកអ្នកมันមានការព្រួយបារម្ភអីទេគឺលោកអ្នកអាចធ្វើដំណើរទៅដោយរលូនมันមានអ្វីដែលជាឧបសគ្គទេបញ្ហាសុខភាពល្អណាស់បាទស្រស់ថ្លា
រីករាយញញឹមរាក់ទាក់ទៅកាន់កូនចៅកូនសិស្សកូនគុណទៅកាន់ភ្ញៀវពលឺទៅកាន់អ្វីអ្វីទាំងអស់ហ្នឹងគឺល្អជោគជ័យណាសម្រាប់រឿងរ៉ាវស្នេហាហើយនឹងសុខភាពអត់មានអីទេគឺល្អជោគជ័យគ្រប់យ៉ាងសម្រាប់កូនចៅដែលកើតនៅឆ្នាំមមែអញ្ចឹងត្រឡប់មកវិញកូនចៅប្រុសស្រីដែលកើតឆ្នាំមមែលេខ លោកអ្នកនឹងមានលៀបមានជ័យមានជោគប្រាថ្នាលើកិច្ចការអ្វីសូមឲ្យបានសម្រេចដោយសេចក្តីបំណងប៉ងប្រាថ្នាចាប់ពីពេលនេះតរៀងទៅលោកគ្រូសូមជូនពរដល់កូនចៅដែលកើតនៅឆ្នាំមមែសូមឲ្យមានលៀបមានជ័យប្រាថ្នាលើកិច្ចការអីសូមឲ្យបានសម្រេចដោយសេចក្តីបំណងប៉ងប្រាថ្នាបាទលេខដួងជាតារាសីកូនចៅប្រុសស្រីដែលកើតនៅក្នុងឆ្នាំរកាលេខសំណាងរបស់អស់លោកអ្នកគឺលេខ 719បាទអញ្ចឹងលោកអ្នកប្រុសស្រីដែលកើតនៅឆ្នាំរកាឆ្នាំរកាលេខសំណាងគឺលេខ 719លេខសំណាងលោកអ្នកដែលកើតឆ្នាំរកាគឺលេខ 719ពណ៌សំណាងគឺពណ៌ទឹកក្រូចរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែតលោកអ្នកដែលកើតនៅឆ្នាំរកាណាបាទរាសីរបស់លោកអ្នកឡើងខ្ពស់ត្រដែត លេខសំណាងគឺ719ពណ៌សំណាងគឺពណ៌ទឹកក្រូចលោកអ្នកប្រាថ្នានៅកិច្ចការអីលោកអ្នកបំពេញកិច្ចការងារអ្វីលោកអ្នកនឹងលក់ដូរដាច់រកស៊ីមានបានជាពិសេសនោះមុខចំនួនជួញដូរដែលលោកអ្នកខំទន្ទឹងមើលផ្លូវជាយូរមកហើយនោះក៏នឹងទទួលបានលទ្ធផលគួរជាទីគាប់ចិត្តសម្រាប់អស់លោកអ្នកនៅថ្ងៃស្អែក ការធ្វើដំណើរទៅទីចិត្តទីឆ្ងាយជួបតែនឹងសុខសម្បត្តិភាពសំណាងល្អមិនមានអីដែលជាផលល្មមមិនមានអីដែលជាឧបសគ្គដល់ការរៀបរៀងនៃការធ្វើដំណើររបស់អស់លោកអ្នកនោះទេចំណែកឯសុខភាពល្អណាស់អត់មានអីដែលជាបញ្ហាចោលទេបាទហើយរឿងរ៉ាវស្នេហាមិនបាច់និយាយទេគឺរឹតតែស្រឡាញ់គ្នារឹតតែផ្អែមល្ហែមជាមួយគ្នារឹតតែជោគជ័យរឹតតែផ្អែមល្ហែមអ្នកមិនទាន់មានគូអាចត្រូវគ្នាវិញ អ្នកដែលឆ្លោះគ្នាក៏ត្រូវគ្នាវិញអ្នកដែលសុំស្នេហ៍គេគេមិនព្រមក៏ទទួលបានចម្លើយនៃសេចក្តីស្នេហារបស់គេផងដែរអញ្ចឹងខ្ញុំសូមបិទបញ្ចប់នៅដួងជាតារាសីកូនចៅប្រុសស្រីកើតឆ្នាំរកាត្រឹមតែប៉ុណ្្នេះសូមឲ្យលោកអ្នកទទួលយកដោយក្តីអាណិតក្តីស្រឡាញ់ហើយមានលៀបមានជ័យលេខសំណាងប្រាំរយដប់ប្រាំបួនពណ៌សំណាងគឺពណ៌ទឹកក្រូចឥឡូវនេះខ្ញុំសូមបន្តដល់កូនចៅប្រុសស្រីដែលកើតនៅឆ្នាំ ចវិញម្ដងឆ្នាំចរាសីរបស់អស់លោកអ្នកគឺមធ្យមលេខសំណាងរយដប់បួនពណ៌សំណាងគឺពណ៌ប្រផេះអញ្ចឹងកូនចៅប្រុសស្រីដែលកើតនៅឆ្នាំចសូមខមមិនលេខសំណាងរយដប់បួនបាទលេខសំណាង រយដប់បួនពណ៌សំណាងគឺពណ៌ប្រផេះអញ្ចឹងលោកអ្នកបំពេញកិច្ចការងារអីលោកអ្នកប្រកបនៅការងារអីនៅថ្ងៃស្អែកនេះគឺប្រព្រឹត្តទៅដោយរលូនមិនមានឧបសគ្គណាមករាំងស្ទះលោកអ្នកនោះទេរឿងរ៉ាវការធ្វើដំណើរទៅទីចិត្តទីឆ្ងាយរៀងប្រយ័ត្នប្រយែងបន្តិចណាអ្នកកើតឆ្នាំចនៅថ្ងៃស្អែកនេះគឺខ្ញុំសូមឲ្យមានការប្រយ័ត្នប្រយែងបន្តិចឃើញលោកវាមានបញ្ហាណាមួយកើតឡើងជាយថាហេតុ អញ្ចឹងអ្នកកើតឆ្នាំចប្រយ័ត្នប្រយែងធ្វើដំណើរណាទាំងជិះឡានជិះម៉ូតូជិះស៊ីក្លូជិះកង់ប្រយ័ត្នប្រយែងទាំងអស់គ្នាបន្ទាប់មកទៀតសុខភាពរបស់លោកអ្នកកើតឆ្នាំចអត់មានអីដែលជាកត់សម្គាល់ទេគឺសុខភាពល្អអាចដំណើរប្រព្រឹត្តទៅដោយរលូនបាទចំណែកឯរឿងរ៉ាវស្នេហាមិនអីទេណាផ្អែមរលួយដោយទឹកអប់បំពង់ខ្ចីអញ្ចឹងផ្អែមដោយទឹកឃ្មុំខែចែកអញ្ចឹងអត់អីទេស្រឡាញ់គ្នាហើយក៏ល្អឡើងជាមួយគ្ន
ស់លោកអ្នកមិត្តជុំលេខសំណាង114អញ្ចឹងកូនចៅប្រុសស្រីទាំងអស់ដែលចង់បានលៀបបានជ័យពីលោកគ្រូមហាជុំប្រទានឲ្យសូមឲ្យកូនចៅទាំងអស់ខមមិនលេខ114គឺជាលេខជ័យគឺជាលេខសំណាងគឺជាលេខហេងរបស់អស់លោកអ្នកដែលកើតនៅឆ្នាំចសូមជូនពរជូនជ័យដល់កូនចៅប្រុសស្រីដែលកើតឆ្នាំទាំង12ឆ្នាំជូនឆ្លើខាថោះរោងមសាញ់មមីមមែវោករកាចងកុលណាបាទសូមឲ្យមានលៀបមានជ័យប្រាថ្នានៅកិច្ចការអ្វីសូមបានសម្រេចដូចដែលបំណងផងប្រាថ្នាចាប់ពីពេលនេះតរៀងទៅលោកគ្រូមហាជុំសូមអរគុណសូមគោរពលា